សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបត្រីអាំងអំបិលជាមួយនឹងជ្រក់ឆៃថាវគ្រឿងផ្សំសម្រាប់អាំងត្រីមានត្រី2ក្បាលអំបិលកន្លះកូនចានគល់ក្រៃរំដេងស្ក្រូចយើងមានជ្រក់ឆៃថាវខ្ទឹមសខ្ទឹមក្រហមម្ទេសយើងកាត់មើមឆៃថាវជាដុំតូចៗខ្ទឹមសខ្ទឹមក្រហមនិងម្ទេសកាត់ជាដុំតូចៗបន្ទាប់មកយើងចាប់ផ្ដើមលាយគ្រឿងមានខ្ទឹមសខ្ទឹមក្រហមនិងម្ទេសបន្ទាប់មកដាក់ស្ករសនិងប៊ីចេងចូលបន្ទាប់មកចាក់ទឹកត្រី4ស្លាបព្រាចូលយើងធ្វើការច្របល់គ្រឿងឲ្យសព្វបានល្អបន្ទាប់មកដាក់ជ្រក់ឆៃថាវចូលយើងធ្វើការច្របល់ជ្រក់ឆៃថាវនិងគ្រឿងរបស់យើងឲ្យចូលគ្នាបានល្អជាការស្រេចចំពោះត្រីយើងយកអំបិលមកប្រឡាក់ជុំវិញត្រីទាំងអស់ចំពោះត្រីនេះផងដែរផ្នែកខាងក្នុងយើងយកប្រមាត់ចេញរួចរាល់ហើយបន្ទាប់មកយើងដាក់ស្លឹកក្រូចចូលរំដេងចំពោះផ្នែកខាងមាត់ត្រីយើងដាក់គល់ក្រៃនិងស្លឹកក្រូចចូលបន្ទាប់មកយើងដាក់គល់ក្រៃត្រប់មកខាងក្រោមបន្ទាប់មកដាក់ត្រីចូលយើងធ្វើការអាំងត្រីជាមួយនឹងម៉ាស៊ីន air fryer ចំពោះម៉ាស៊ីននេះផងដែរខ្ញុំជ្រើសរើសយក function fish រយៈពេល30នាទីនិងអង្សា200អង្សាពេលនេះត្រីរបស់យើងបានឆ្អិនហើយមុខម្ហូបត្រីអាំងអំបិលជាមួយនឹងជ្រក់ឆៃថាវបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ